នុស្សយ៉ាងហោចណាស់5នាក់ដែលធ្វើដំណើរតាមជើងហោះហើរមួយមកពីចក្រភពអង់គ្លេសត្រឡប់មកដល់ប្រទេសឥណ្ឌាកាលពីពេលថ្មីៗនេះត្រូវបានធ្វើតេស្តវិជ្ជមានកូវីដ -19 ទោះជាបែបនេះក្តីគេមិនទាន់ដឹងឲ្យប្រកាសថាតើពួកគេអាចបានឆ្លងកូវីដ -19 ទម្រង់ថ្មីដែរឬក៏យ៉ាងណានោះទេនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរសៀលថ្ងៃអង្គារទី22ខែធ្នូឆ្នាំ2020អាជ្ញាធរអាកាសចរស៊ីវិលឥណ្ឌានៅដើមសប្តាហ៍នេះបានប្រកាសថាខ្លួននឹងផ្អាកជើងហោះហើរទៅនឹងមកពីចក្រភពអង់គ្លេសជាបណ្ដោះអាសន្នដោយចាប់ផ្ដើមអនុវត្តពីថ្ងៃពុធសប្តាហ៍នេះតទៅរហូតដល់ចុងខែធ្នូនេះហើយអ្នកដំណើរមកពីចក្រភពអង់គ្លេសមុននឹងបំរាមនេះចូលជាធរមាននឹងត្រូវទទួលការធ្វើតេស្តរោគវីរុសកូវីដ -19 ទម្រង់ថ្មីជាមុនសិនបើតាមអាជ្ញាធរឥណ្ឌាមនុស្សទាំង5នាក់ខាងលើដែលស្ថិតនៅក្នុងចំណោមអ្នកដំណើរនិងក្រុមអាកាសយានិក266នាក់ដែលបានត្រឡប់មកដល់ទីក្រុងញូដេលីតាមជើងហោះហើរមួយមកពីចក្រភពអង់គ្លេសកាលពីថ្ងៃច័ន្ទសប្តាហ៍នេះហើយពួកគេទាំង5នាក់ត្រូវបានធ្វើតេស្តវិជ្ជមានកូវីដ -19 ទោះជាយ៉ាងណាមិនទាន់មានការបញ្ជាក់ថាតើពួកគេបានឆ្លងកូវីដ -19 សេរីថ្មីឬក៏យ៉ាងណានោះទេខណៈដែលអាជ្ញាធរឥណ្ឌានឹងបញ្ជាក់ព័ត៌មាននេះបន្ថែមនៅក្នុងពេលឆាប់ៗនេះក៏បញ្ជាក់ផងដែរថាអង្គការសុខភាពពិភពលោក WHO នៅថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសថាបច្ចុប្បន្នមិនទាន់មានភាពចាំបាច់ត្រូវប្រកាសអាសន្នកម្រិតធ្ងន់ចំពោះការរកឃើញទម្រង់ថ្មីនៃវីរុសកូវីដ -19 ហើយក៏មិនទាន់មានភស្តុតាងបញ្ជាក់ថាទម្រង់ថ្មីនេះអាចបំផ្លាញដល់ប្រសិទ្ធភាពនៃវ៉ាក់សាំងដែលមានស្រាប់នោះដែរទោះជាបែបនេះក្តីការរកឃើញទម្រង់ថ្មីនៃវីរុសកូវីដ -19 ដែលក្រុមអ្នកវិទ្យាសាស្ត្រជឿថាអាចឆ្លងលឿនជាងមុនរហូតដល់ 70% បានជំរុញឲ្យប្រទេសមួយចំនួនជាពិសេសនៅតំបន់អឺរ៉ុបសម្រេចបិទព្រំដែនភ្លាមៗជាមួយចក្រភពអង់គ្លេសនិងបានរុញច្រានតំបន់ធំៗជាច្រើននៅក្នុងប្រទេសដាក់ចេញនូវវិធានការរដ្ឋបិទតឹងរ៉ឹងជាងមុននៅកំឡុងថ្ងៃបុណ្យអែលដែលនឹងមកដល់នៅក្នុងពេលឆាប់ៗនេះ។